នោម Baby Love Premium Gold គុណភាពស្តង់ដារកម្រិតផ្កាយ5គ្រប់ខែគ្រប់ម៉ូតត្រូវតែប្រើ Fine Line បោកស្អាតក្រណាត់ទន់ក្រអូប Fine Line Megabel ស្រស់ស្អាតដោយភាពជឿជាក់ស្រឡាញ់ខ្លួនអ្នកនិងមនុស្សដែលនៅជុំវិញខ្លួនអ្នកសូមជ្រើសរើសយក OVI ប្រតិបត្តិការធនាគារគ្រប់ទីកន្លែងគ្រប់ពេលវេលាស្ថាបនា Mobile សវត្ថភាពរហ័សនិងងាយស្រួលមិថុនាវេទិកាតន្ត្រីដែលមានឈ្មោះល្បីហៅថាសោភ័ណ្ឌដល់5មិថុនាវេទិកាសោភ័ណ្ឌដែលល្បីគ្រប់គ្រាន់គេនិយមលោកពូលោកមីងលោកតាលោកអ៊ំកំពុងនិយមរាល់ថ្ងៃសៅរ៍អញចំសូមលើកហត្ថាសំពះដល់គុណណាយព្រះអង្គព្រះដែលជាលោកដឹកកៃនាំមិសាសកៃសនាបងប្អូនទាំងអស់មានធម៌មេត្តាខ្ញុំលើវេទិកាសូមជម្រាបសួរឆ្នាំនេះបានកូនប្រមាណម្នាក់លោកពូលោកចាំបំសួរអញ្ចឹងដែលបានចាប់ដៃហើយស្មោះស្ម័គ្រនេះសំដីជាការសំគួរមុននឹងច្រៀងសូមជម្រាបសួរលោកពូលោកមីងទាំងប្រុសកៃស្រីខ្ញុំមិនមកម្នាក់ឯងទេចំមានណៃឯងមានណៃគេចោះមានអ្នកចម្រៀងអីស្រីអញ្ជើញមកអាយណាណែថ្លៃបងប្អូនប្រុសស្រីអីចង់ឃើញអ្នកមិនដឹងជាចាស់ឬក៏ក្មេងធម្មតាពូជពងជម្រាបសួរក្មេងណាលេងក្មេងក្មេងអញក្មេងអីជ្រួញម៉ែជ្រួញមិនមុខគេឡើងអាលងដូចខ្នល់កស៊ូអីឡើងអាលងកុំនិយាយប្រើពាក្យចាស់សោះអត់បានទេអូខ្លាចចាស់អូនខឹងអូនខឹងអូអូចុះបងអត់ខឹងទេអើយដឹងបងអីទេសាច់ឡើងជាស្តតតារានេះអូឥឡូវពាក់អាវដៃហូលីវីចឹងលយសាដិនសាដិនទៀតវាស៊ីនឹងអាខោនេះផ្លេកផ្លេកអូអាវដិនទៀតណាអើយចាំថាតែជុះចុះបងអីអាវបាវអូអានឹងភើចមកអត់ទេបានពីអាមេរិកអត់ទេបានធ្វើខ្លួនចឹងក្មេងមែនអញ្ចឹងហ្នឹងហើយក្មេងខ្ញុំក្មេងចាគួរតែជប់ជាអាយទៅបងអុយតែម៉េចទៅស្មោតវិញស្មោតស្មោតក៏ចេះស្មោតចេះស្មោតទៀតបាទតែពាក់អាយចឹងស្មោតអត់ស៊ីនេះខ្ញុំនេះបាត់ស្មោតស៊ីអូឃើញគេសំរុំហ៎ជានារីខ្មែរចាស្មោតទេចាំមកទៅជប់លោកអាចារ្យមិញហ្នឹងអូចាអាចារ្យមានឲ្យធေါ်ទេអាចារ្យគាត់ថាយប់មិញមិនអត់ឃើញក្រយទៅខ្ញុំថាលោកអាចារ្យអាចារ្យតុយហាក់តុយហាំងហ្នឹងមែនទេហ្នឹងចាផ្សេងទេធေါ်តុយហាក់តុយហាំងហ្នឹងអាចារ្យគាត់នៅវត្តឆ្ងាយអូចានេះណាអាចារ្យនៅចិត្តហ្នឹងចឹងចា
ម្សិលមិញខ្ញុំណានគាត់ខ្ញុំខឹងគាត់គាត់ក៏ខឹងខ្ញុំដែរអញ្ចឹងតែមិនមែនអាចារ្យមែនតើណាគាត់យកខោអាចារ្យគេមកស្លៀកអីអូស្អាប់ខ្ញុំអត់ដឹងខ្ញុំឃើញគាត់អង្គុយហូបស្រាក្បែរគៀនពហាអូអូស្អាប់ថាអឺលោកអាចារ្យមិនអញ្ចឹងមិនទៅអាចារ្យទៅអង្គុយហូបស្រាក្បែរគៀនពហាចាំមើលខ្ញុំទៅប្តឹងលោកគ្រូសិក្ខាគាត់ថាឲ្យតែមីកយឲ្យហ៊ានទៅប្តឹងយប់នឹងអញចាប់លោបហ្មងអូអាចារ្យខ្ញុំក្តៅក្រហាយពេកមានអីខ្ញុំថាលោកអាចារ្យចាប់លោបមកហ្មងសួរមកច្បាស់ហ្មងចាស្រួលទៅឲ្យចាំមកគាត់ហ្នឹងហើយកុំឲ្យខ្ញុំទៅអង្គុយរងចាំយូរខ្ញុំមកចូលចិត្តរងចាំហ៎ចែកថាមកពេលកាលាអញ្ចាំទៅហ្នឹងឲ្យតានាងឯងមកខ្ញុំថាខ្ញុំទទួលគ្រូស្គៀងមែនអឺអញក៏ចាប់លោបនៅកន្លែងហ្នឹងដែរស្រាប់មានអីខ្ញុំស៊ីបាយតាំងម៉ោង5មកខឹងពេកមើលអាចារ្យហ្នឹងហ៊ានធ្វើមែនអីស្រាប់តែដល់ធ្វើឯនអនឯនអនតែលោកអាចារ្យមិនចាប់លោបថាំងអោះគាត់អត់ហ៊ានមកបើកណៅទេហ្នឹងហើយគាត់អត់មានបងចាស់ស្អីគេបងចាស់បងចាស់គេទៅបើកប៊ីជេងបើកសរុងហ្នឹងហើយបងចាស់បាក់ស្អីគេបើកណៅនេះខូចដោយអាចារ្យគៀនភារដែរនេះនេះកុំអញញ៉ៃខ្ញុំស្អប់ថ្ងៃហ្នឹងខ្ញុំកាន់សើកាន់ទៀនអោះកាន់ទៀនទៀតចាតែមកពីលុញទៀនហើយទេកុំញ៉ៃញ៉ៃអីតែមកពីលុញទៀនចាបងខ្ញុំអ្នកលក់ទៀនខ្ញុំមិនលុញទៀនអូតាច្រៀងហ្នឹងហានីដឹងហិនទៅយងអីទេតាច្រៀងទៅតាអញ្ញឹមអញ្ចឹងទៅមកច្រៀងហើយគេមិនដែលអុចកាលពីថ្ងៃ9មានបានហូបនំបចុកមួយគេទេចាហូបទូទាំងប្រទេសចាហើយនឹងបញ្ជាក់តែហូបនំបចុកហ្នឹងដោយសារអីចំណៃរបស់ខ្មែរប្រទេសក្រៅហ្នឹងគឺចម្លងពីខ្មែរទេសូម្បីតែប៉ុនទៀនប៉ុនកឋិនក៏គេមានធ្វើនំបចុកដែរបាទដាលៀនអីគឺមាននំបចុកចាល្ងាចនេះយើងទៅប៉ុនគេហួសវត្តពហិសួរហ្នឹងនំបចុកធៀបកំណឹងខ្ញុំឆ្ងល់គេធ្វើអាម៉េចក៏បានចង្វាយវាវែងវែងមែនណោះអូហើយនំបចុកអ្នកខ្លះដាច់កណិតកណាត់កណិតកណាត់ហ្នឹងកាលពីដើមមកគេហៅនគរធារីហើយនៅឆ្នេរតលេសាបហ្នឹងពីអ្នកប្តីប្រពន្ធហ្នឹងគាត់ណែដូចថាគាត់ធ្វើស្រូវវាគេហៅស្រូវឡើងទឹកណាអាហ្នឹងអង្ករវាក្រហមក្រហមតែដាំបាយទៅវារឹងហ្នឹងវារឹងជាងអង្ករយើងធម្មតាគាត់ក៏បែកបញ្ញារោត្រីបានច្រើនផងអីផងគាត់ក៏ទៅធ្វើសរសៃនំបចុកហ្នឹងតែគេមិនមែនហៅនំបចុកទេកាលហ្នឹងនោះគេហៅនំសរសៃស្រូវវានំតសៃស្រូវវាបាទតែដល់ពេលគាត់សំបានហើយអីហើយគាត់ក៏មានលបោយមានអីដូចរាល់ថ្ងៃអញ្ចឹងណាប៉ុន្តែវាខ្វះអាជាតិចត់ចត់អញ្ចឹងប្តីគាត់ភ្លក់មុនគេទៅរៀដល់រៀបាននឹកឃើញថាត្រួយមកកត្រួយស្អីស្អីវាអត់មានចត់អញ្ចឹងក៏នឹកឃើញថាចិត្តទយងចេកអត់យងចេកនឹងមានចត់ហើយត្រួយរាំងវាចត់ដាក់ចូលទៅបានហូបបានអត់រៀកប៉ណ្ណានំបចុកក៏បងគេឲ្យហូបបើសិនអត់ម្ទេសក៏អត់ឆ្ងាញ់ដែរបាទហើយម្ទេសហ្នឹងគេឲ្យយកទៅដាក់ក្នុងចាននំបចុកហ្នឹងតិចបងឯងយកមញីភ្នែកខ្ញុំដូចមិនភ្លឺដល់ប៉ណ្ណឹងនេះឆ្លាតណាស់ឆ្លាតណាស់ញ៉ាំក៏ប្រៀបលោកច្រឡំញីភ្នែកអីគេឲ្យយកទៅចុចជាមួយនឹងសាឡននំបចុកនំបចុកសម្លខ្មែរឆ្ងាញ់ញ៉ាំណាស់ទាំងក្មេងទាំងចាំងគេនិយមអើយនំបចុក
ោខ្មែរឆ្ងាញ់ខ្លាំងណាស់ទាំងខ្មែរទាំងចាស់គេនិយមមិនថារូបបងឬរូបខ្ញុំគឺគេនិយមនំរបស់ងើខ្មែរនេះជាចំណៃដ៏អស្ចារ្យអ្នកទីផ្សារក្រុងឬស្រែនេះហៅរបស់កៃខ្មែរអុចប្រែមកត្រឹមនំបចុកកាលមុនសរសៃអត្រៃវាអដល់ពេលក្រោយឡើងបានមានចៅស្ដាច់អាយុ7ឆ្នាំទៅនឹងគឺល្បីគេចង់ទៅសោយនំបចុកនឹងដែរដល់តែសោយនំបចុកស្រាប់តាមកច្រៀងឲ្យគាត់និយាយហ្មងអចឹងខ្ញុំមិនឃើញច្រៀងបានមកកណាត់ស្រាប់មកនិយាយអត់ទេគាត់និយាយនំបចុកចង់លេបទឹកមាត់ហ្នឹងចង់លេបទឹកមាត់មាននិយាយមួយលក់នំបចុកដល់ល្បីដាក់មហែកចុះអូអាហ្នឹងរួយហែកនំបចុកហ្នឹងឆ្ងាញ់ទេអានេះរឿងផ្សេងអានេះរឿងផ្សេងទៀតដល់ស្ដាច់ហ្នឹងទៅសោយក៏គេកាច់ចកឹះឲ្យវាសោយដៃមិនកើតហ្នឹងរួយបើយើងពីដើមហូមដៃចាដល់នេះអត់ចេះណែសោយខ្លួនឯងស្នំហ្នឹងគេបចុកអូដល់ស្នំបចុកបានមកដល់វាំងប្រាប់ទៅឲ្យឲ្យអាម៉ាតនឹងទៅទិញរាល់ថ្ងៃមកវាំងអូដល់ទៅពេលហ្នឹងបៃតាសួរអាហ្នឹងគេហៅអីអត់ឈ្មោះអត់ដឹងថាសរសៃស្រូវវាទេចាទៅថាបាននំស្នំបចុកណែមកត្រឹមហ្នឹងឯងស្នំគាត់បចុកមែនដល់ក្រោយឡើងបាត់តែស្នំទៅនំបចុកនំបចុកចឹងទៅអូមិញឃើញឯងតារាចម្រៀងគេច្រៀងប្រុសហ្នឹងឃើញឯងស្អីហ្នឹងនៅខាងកំពង់ស្ពឺមិញហ្នឹងឯងស្អីហ្នឹងឲ្យតែណាច្រៀងប្រុសនៅកំពង់ស្ពឺអូចុះមកនៅកំពង់ស្ពឺមែនរុញឲ្យទៅនៅតលីឲ្យតែករុញទៅស្រុកខ្ញុំឲ្យតែអ្នកអត់ចេះនិយាយបាត់ថានៅស្រុកខ្ញុំមកតែអ្នកច្រៀងប្រុសស្រុកបងឯងនៅកំពង់ស្ពឺមែនឯងស្រុកណាឯងរូកូនក្រមុំបងអើយកូនក្រមុំបងអើយអេស្រុកណាឯងតើមុខអញជាពេជ្រជាងក្រមុំអត់ស៊ីសោះស្រុកណាឯងរោមច្រើនណារោមស្អីអូចុះភូមិដើមឬអាភូមិដើមឬគេច្រើនអើមិនឬច្រើនបើជាងកូនក្រមុំបងអើយនិងកូនកំឡោះបងអើយក៏ស៊ីដែរមុខអញខ្ញុំអមែនជាងអោតាចាស់បងអើយអោតាចាស់បងអើយថាគេចាស់នឹងខ្លួនឯងចាស់ទេលោកជាងជាងយាយបងគេនឹងនំបចុកសាឡាខ្មែរទេមើលបងណាជាងនំបចុកសាឡាខ្មែរពេលប៉ុនកឋិនប៉ុនទៀននេះអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងឲ្យគេចាញ់ដុល្លារហ្មងណាចាញ់ដុល្លារហ៎ឲ្យលោកអ្នកភ្លេងសុំចាញ់ដុល្លារសាងសិលទៀនមានតែចាស់ចាស់រសាធွားព្រះផ្លូវសាសនាក៏សាងសិលទៀនជមានតែចាស់ចាស់រសាធွားព្រះផ្លូវសាសនាលោកពូលោកមីងលោកយាយតាចង់ចិត្តជ្រះថ្លាប្រាថ្នាសុខមានបាយសម្លនំចំណីផ្លែឈើថ្មីថ្មីរៀបពេញតុកខ្លះស្លោការីខ្លះចំហុយប្រហុកខ្លះនំបចុកស្លោខ្មែររៀងរាល់ថ្ងៃសិលមិនដែលលៃខានចាស់ទុំក្នុងឋានដើរហោហែ
ៃសិលពុំដែលលៃខានចាស់ទុំក្នុងឋានដើរអូហែនេះជាប្របីនីខ្មែរទាំងក្រុងទាំងស្រែណាបូននៃស្រីខ្ញុំក៏បានណាយអបក៏ពីថ្ងៃ9ថ្មីអីថ្មីបងប្អូនទូទាំងប្រទេសទាំងប្រុសស្រីឬចំណៃគឺនំបច្ចុកគេហៅថាការសាមគ្គីឲ្យយើងបានសក្តិសុខត្រូវវៃពិសានំបច្ចុកណែទាំងប្រុសកាយទាំងស្រីដល់ពេលយើងមិនសៅវិញណោះដល់មកសៅថ្មីថ្មីមិនដឹងជាបានលើកពីអីថ្មីថ្មីត្រូវលើកពីនំបច្ចុកកើដូចខ្ញុំផ្ដាំម្ដងទៀតណាផ្ដាំអីចាស់បុរាណថាបើមិនអោយរៀកត្រូវអោយមានជាតិចត់ត្រួយរាំងហើយនឹងទៅយងចេកគេដាក់អានឹងចូលទៅវាអត់រៀកទេបើបានលៃស្ពក់មួយទៀតក៏ល្អដែរលៃស្ពក់លៃស្ពក់លោស្បៃហ្នឹងអូចឹងអញ្ចឹងក៏វាក់វាក់ទៀតណែអូអាកន្លែងស្ពក់លោស្បៃហីក្តៅតិចតិចក្តិចតាតាទៅក្តៅអ៊ុនអ៊ុនក្តុនអៅអៅក្តៅល្មមល្មមក្តុំល្មៅល្មៅទៅក្តៅសើសើក្តៅសើសើក្តៅដល់កក្តៅដល់កខ្ញុំអត់ដឹងសួរពួកភ្លេងនេះស្គួតចឹងទៅអីក្តៅដល់កចាំបើសិនខ្ញុំជ្រុលមាត់មិនទៅអានេះជាពាក្យកលាស់លោស្បៃអីចឹងទៅនៅថ្ងៃត្រួយកថាធំអីចឹងទៅអញ្ចឹងអាត្រួយរាំងត្រាំងរួយអូចេះខ្ញុំក៏លាស់សាហាវណាអូយអូត្រួយរាំងហាងរួយត្រួយកឆែតត្រែតកឈួយអូបើយអត់ចាញ់ទេត្រួយ7ត្រែត7អាយ៉ាអីទៀតត្រួយក៏ធំថេតត្រែតក៏ធំធួយត្រួយក្ដៀងត្រៀងអ្វីអើយអូយកុំកលាស់អីលោកអើយអាណាត់អ្នកមើលណោះអើយម៉ាណៃយើងដូចជាបងអីម៉ាអីចូលចិត្តខាងត្រួយហ្នឹងហើយខ្ញុំចូលចិត្តខាងធៀងធៀងចាអូម៉ាចូលចិត្តត្រួយបាទម៉ាហៅតែអ្នកខ្ចីខ្ចីហ៎អត់ទេអញ្ចឹងមាញ់យើងនិយាយពីនំបច្ចុកអត់ទៅយកអាដៃស្លឹកចាស់ចាយកមិនដាក់ធ្វើអីអាណត្តិណាប្រមាញ់តែមិនត្រូវអត់ទេខូចខលអីទេមិនដែលទេហ្នឹងហើយទូបីគាត់អូបើខូចងាប់អត់ទេគាត់មិនចាស់ចានោះគេថាទៅណាហ្នឹងទៅផ្ទះឯកើតណោះទៅធ្វើអីហ្នឹងអូអាតាហ្នឹងខូចបាត់ហើយខូចហ្នឹងទៅដល់ឃើញងាប់មែនអូខ្ញុំដែរខូចអីខ្ញុំគាត់ថាមួយខូចស្លាប់មួយទៀតខូចខលខូចខលដោយថាមានប្រពន្ធហើយមានអ្នកនេះអ្នកនោះទៀតចឹងណាណោះទេបងឯងស្មោះត្រង់ណោះត្រង់ប៉ុនបងឯងអត់សិតចេះឥឡូវអត់សូវត្រង់ផងកាលពីក្មេងត្រង់ហ្មងអូឥឡូវមិនបងខ្សោយមែនបានអត់ត្រង់ឥឡូវអត់ទេត្រង់មមត្រង់យូរហើយចឹងឯងនៅឃើញប៉ុនរឿងទៀតហ៎ហាចាអពជាខ្ញុំអត់សូវមានរឿងលេងគេថាប៉ុនបងឯងអត់សិតចេះនិយាយចេះស្ដីឯងស្លូតណាហ្នឹងហើយស្លូតណាអង្គុយបងឯងខ្លាចហ៎បងឯងខ្លាចប្រពន្ធឬក៏បងឯងស្លុតប្រពន្ធអីខ្លាចដែរហ្នឹងបងឯងស្លុតប្រពន្ធដើរហួសពេលអីខ្ញុំដេកអត់តែលអូចាំបងប្រពន្ធតែតរប្រពន្ធកូនពេញផ្ទះអត់ដែរហេតុអីបានតែដេកអត់តែហ៎បងឯងឆ្លើយថាម៉េចអាហ្នឹងគេទេនៅចិត្តផ្ទះហ្នឹងហ៎បងឯងបាត់ពីយប់ចាប្រពន្ធថាស្អីហ្នឹងតែណាបាត់ពីយប់ហ្នឹង
អញមានតាណាយដេអូតែលកូន3 4នៅផ្ទះហើយទៅដេអូតែលម្នាក់ឯងកើតអាណាប្រាប់ឯងថាអញដេញម្នាក់ឯងអូបងឯងភ្លេចខ្លួនណោះសំឡុតនិយាយពីអ្នកចិត្តខាងខ្ញុំទេខ្ញុំមិនដែរសំឡុតចិត្តគុណបងឯងស្រែកបងឯងស្រែកតែមកវ៉ាស់ស្ងាត់ឈឹងហ្មងអូបាននេះបាននេះបងឯងកាចខ្ញុំអត់ទេស្រែកតែមកម៉ាត់បើថាទៅចែកគ្នាខ្ញុំនិយាយតែមកម៉ាត់ទេស្ងាត់ឈឹងស្ងាត់ខ្លួនឯងឯងគាត់តរហូតមកព្រឹកអ្នកភ្លេងបានស្គាល់ពុនបងឯងច្បាស់អស្ចារ្យពុនច្បាស់តាបាននិយាយហើយគឺថាទូរស័ព្ទមិនបាច់ដាក់ចិត្តជាបានទេហ្នឹងហើយត្រូវយកមកដាក់ចេះវិញព្រោះវាក្តៅផ្ទុះទូរស័ព្ទពីហើយវាក្តៅព្រោះអីនិយាយមិនមែនមកផ្លែទេចាប់ពីកន្លះម៉ោងឡើងទៅ1ម៉ោងហ្នឹងហើយអញ្ចឹងខ្ញុំប៉ែនភ្នែនដាក់ទូរស័ព្ទ box បើក speaker ប៉ែនភ្នែនស្ដាប់លេងចាជួនកាលខ្ញុំអង្គុយស៊ីបាយស្អីទៅគាត់និយាយអីទៅអូពុនមួយថ្ងៃបកាយបើធ្វើវិធីកលលេខ1ហ្មងនិយាយខ្ញុំស្លោតណាស់បងខ្ញុំនឹងខ្ញុំអ្នកនៅចិត្តខ្ញុំមួយថ្ងៃធ្វើពិធីកគេបាត់ប៉ុសនឹងចោលបាត់ថៃបានបាត់ប៉ុសកុំចេះតែបង្អាប់គ្រប់ប្រពន្ធអញ្ចឹងទេខ្ញុំមិនបង្អាប់ទេទោះបីមកយើងតស៊ូជាមួយគ្នាតែអ្នកឯងទីបង្កើតនឹងខ្ញុំដែរបង្អាប់គាត់អីអាខ្ញុំតែខ្ញុំអ្នកបង្កើតវិញអូពូរឿងមិនដល់ប៉ុណ្ណឹងទេអញ្ចឹងបានថាសិល្បៈគឺការសម្ដែងគឺពង្រីកឲ្យបើលើបាទបើសិនតែយើងនិយាយមិនអោយហួសមិនអោយបើលើបងប្អូនយើងមិនមានការសើចលេងសប្បាយចុះយើងមើលល្ខោនភាសាហ្នឹងហើយដូចតែតួអញ្ចឹងគេវាយទៅលមូលខ្លួនឲ្យតាមប៉ិតអាស្អីវាយហ្នឹងក៏ស៊ូហ្នឹងចាបាទតែពីដើមបានទេសើមូកម៉ាខ្ញុំរៀងហ្នឹងមូកម៉ាឲ្យចលក់ទឹកទៀតវាធ្ងន់ណាហ្នឹងហើយឲ្យធ្ងន់បាច់ផាច់ចឹងទៅអូឡើងអែនមែនតើណាហ្នឹងហើយខ្ញុំធ្លាប់ហាត់ល្ខោនភាសាម្ដងបងតែដល់ខ្ញុំខ្មាស់គេខ្ញុំអៀនខ្ញុំឈប់រហូតមែនគាត់នោះគេសរងកៅស៊ូអគាត់គេភ្លេងគេវាយទៅរុកភ្លេងគេវាយទៅរុកទុកចាំងទុកចាំងទុកចាំងលោតហួនបានផ្លែតសបូតសពុតភ្លុចឈប់លេងរហូតគាត់នោះចេះអាយុ2 10ឆ្នាំបងអើយបើចំណាំគេយោយទៅរាល់ថ្ងៃនឹងយកមុខទុកណាទេបងតែគាត់នោះខ្ញុំនៅក្មេងអហើយបងឯងដឹងណាប្រវត្តិខ្ញុំហ្នឹងខ្ញុំរំទ្វីលើសាលាលោកអើតើលោកថាមកយោឲ្យនំមួយចានរំទ្វីនិយាយពីរំទើធ្លាក់ពីសាលាលោកធ្លាក់ពីសាលាលោកមានអីអាចារ្យមានចាប់អីបានចាប់បានតែសពុតនឹងខ្លួនខ្ញុំនៅក្រមឆ្កែរោមអ៊ូខ្ញុំអត់អួតខ្ញុំនិយាយមែនតែនហ្មងការប៉ិតអាចារ្យស្មើចាប់មនុស្សបានលើកមកសពុតមនុស្សនឹងក្រមនឹងបាត់ឲ្យតែគេឲ្យនំខ្ញុំរំហើយចុងការឡើងលើចុងថ្នោតរំលោតលេងលហើយណាហ្មងអាយសាមអឺចឹងមកគេសួរស្លាប់អីដែលសុបាយមុនស្លាប់សុបាយជាងគេហ្នឹងហើយគេថាស្លាប់នៅលើចុងថ្នោតហ្នឹងមិនថៃអូចុះមុំធ្លាក់មកដីលះហើយហូលះហើយទៅសៀកដូចលោតឆាត់ចឹងហ៎បងហ្នឹងហើយណែកុំនាំអាចគេរឿងស្លាប់រឿងរស់ឥឡូវគ្រោះថ្នាក់ចរាចរណ៍ក៏ច្រើនដែរអត់មានការប្រុងប្រយ័ត្នទេអូនទុយមិញនិយាយថាផ្លូវជាតិលេខ4ហ្នឹងវាឡើងវាសិតតែ container ធំធំហើយថាគ្នាហ្នឹងហើយឃើញថ្ងៃមុនមិនបុក4ឡានអូសាហាវបងឡានហើយនឹងឡានបុកគ្នាចាញ់អីចាញ់សញ្ញាពេទ្យអូទៅចាញ់ទៅវាបុកតតឹងអញ្ចឹងអូចាញ់សញ្ញាពេទ្យមិនមែនឡានពេទ្យតយោទេតែខ្ញុំតែសិនគេយើងចេះអានឲ្យគ្រួគ្នាទៅវិញទៅមកទៅខ្ញុំឡានខ្ញុំនិយាយច្បាស់ចឹងមកណាថាកាចថាទៅឡានខ្ញុំបើបុកគេក៏ខ្ញុំបាញ់គេបុកខ្ញុំក៏ខ្ញុំបាញ់កាចម៉េះបាញ់ថ្នាំអូបាញ់ថ្នាំទេអត់ទុកឲ្យកប៉ិតតែ
លោកសូបុកគេក៏បាញ់បុកខ្លួនឯងក៏បាញ់ក៏ខាចខាចបាញ់ហ្នឹងខុសច្បាស់បាត់បានណាយើងត្រូវសម្រួលចរចាគ្នានិយាយដូចសន្តិវិធីកូនខ្ញុំក៏ដាច់តែបើកឡានវ៉ាគេប្រេះប្រាយខ្ញុំស្រែកឲ្យហើយបាទខ្ញុំថាបើកអីវ៉ាធ្វើអីវ៉ាតែមួយហ្នឹងចាំមើលខ្ញុំវ៉ាម្ដង20ឲ្យម្ឯងមើលខ្ញុំថាឲ្យដាក់អញចុះភ្លាមហើយទៅវ៉ា20ម្នាក់ឯងយើងថាយវាវាផ្កើនយើងទៀតណាចាអាក្កប្រេងហ្នឹងអត់បានខ្ញុំអត់ហ៊ាននិយាយទេឥឡូវបានហើយណាចាយូរពេកទៅហួសម៉ោងគេមានកម្មវិធីបន្តបន្តអញ្ចឹងហ្នឹងហើយបាទព្រោះអីយើងចូលរដូវវស្សាយើងបាត់ហ្នឹងមកចូលរដូវវស្សាហើយភ្លៀងក៏ធ្លាក់កង្កែបហីងយំគ្រប់កន្លែងទាំងអស់ចាអញ្ចឹងសំណោះទឹកដីរបស់យើងណាបងសូមជូនពរសព្វសាធុការណាយ៉ាងណាគ្រប់ញាតិសន្តានមកទស្សនាកំសាន្តចិត្តសន្តានញាតិមិត្តទាំងប្រុងស្រីខ្ញុំបានគូក្មេងមានកម្លាំងដោយឡានចាស់សាំងសុខមើលពេលថ្មីប្រមាញ់ថយឲ្យឆ្ងាយបានអ្នកចម្រៀងថ្មីប្រយ័ត្នខ្លួនកំពុងចាប់ជន់ទួនជាគូគៀកកាលអញ្ចឹងឥឡូវវៃមកចិត្តលះហើយលះហើយកំចង់គៀកកាលជាមួយយាយអើយចាអរគុណច្រើនចានេះគ្រាន់តែជាល្បិចល្បាយដើម្បីលោកលលេងឲ្យបងប្អូនយើងមានការសើចលេងសប្បាយកើនអាយុក៏បានច្រើនចាអរគុណចាក៏សូមគោរពលាទាំងអស់គ្នាចាសូមជម្រាបលាទៀតបាទអរគុណ Megabel ស្រស់ស្អាតដោយភាពជឿជាក់ស្រឡាញ់ខ្លួនអ្នកនិងមនុស្សដែលនៅជុំវិញខ្លួនអ្នកសូមជ្រើសរើសយក OVI ប្រតិបត្តិការធនាគារគ្រប់ទីកន្លែងគ្រប់ពេលវេលាស្ថាបនា Mobile សវត្ថិភាពរហ័សនិងងាយស្រួលសូមណែនាំ Coca-Cola កាហ្វេរសជាតិប្លែកពី Coca-Cola ជាមួយកាហ្វេពិតស្រីទឹកមែនទេចាប់យកស្ប្រៃទៅស្ប្រៃឬឲ្យត្រជាក់ចាំពិតមែនណាសាកញ៉ាំមើលស្ប្រៃរសជាតិក្រូចឆ្មារចាក់ចេញពីភាពស្រីទឹកចង់ណោយអារម្មណ៍កាន់តែ super មែនទេញ៉ាំ Thunder Super Soda ទៅចាប់យក Thunder ចាប់យកអារម្មណ៍ super រាល់ថ្ងៃអ្វីដែលលោកអ្នកត្រូវការជាមួយនឹងភាពឆ្លាតវៃលើការគ្រប់គ្រងហិរញ្ញវត្ថុដែលរហ័សនិងមានសុវត្ថិភាពខ្ពស់នោះគឺស្ថាបនា Mobile ដែលផ្ដល់ភាពងាយស្រួលមានដូចជាប្រើស្នាមម្រាមដៃសម្រាប់ចូលប្រើប្រាស់លើកម្មវិធី iOS ឬ Android បើគណនីមានការកំណត់តាម Online ពិនិត្យមើលសមតុល្យនិងប្រតិបត្តិការគណនីបញ្ញាសន្សំកម្ចីនិងបានអនុទានផ្ទេរប្រាក់ទៅកាន់ក្រុមគ្រួសារនិងមិត្តភ័ក្តិក្នុងនិងក្រៅប្រទេសរហ័សទាន់ចិត្តផ្ទេរប្រាក់ទៅគណនីវិញនិង PayPay បញ្ចូលទឹកប្រាក់ក្នុងទូរស័ព្ទដៃសេវាអចិន្ត្រៃយ៍ទូទាត់វិក័យប័ត្របង្ខាំងប័ណ្ណអនុទាននិងការគ្រប់គ្រងមូលអវតារប័ណ្ណជាមួយស្ថាបនា Mobile លោកអ្នកអាចប្រតិបត្តិការហិរញ្ញវត្ថុប្រកបដោយសុវត្ថិភាពខ្ពស់គ្រប់ទីកន្លែងនិងគ្រប់ពេលវេលាស្ថាបនាធ្វើឲ្យជីវិតប្រសើរឡើង Master Chef កម្មវិធីប្រកួតធ្វើម្ហូបដ៏ធំបំផុតលើពិភពលោកឥឡូវនេះ
យើងកំពុងស្វែងរកកម្ពុជាចុងភៅឯកបន្ទាប់សម្រាប់រដូវកាលទី2 Master Chef ខ្មែររដូវកាលទី2សូមចូលរួមបង្ហាញសមត្ថភាពទេពកោសល្យបទពិសោធន៍ចម្អិនម្ហូបអាហាររបស់អ្នកដើម្បីក្លាយជាកម្ពុជាចុងភៅឯកបន្ទាប់របស់កម្មវិធី Master Chef ខ្មែរយើងនឹងទៅដល់ខេត្តសៀមរាបខេត្តទី23និង24ខេត្តកក្កដានៅសន្តាគារ Natural Resort ខេត្តបាត់ដំបងខេត្តទី26និង27ខេត្តកក្កដានៅសន្តាគារ Camera បាត់ដំបង1និងរាជធានីភ្នំពេញខេត្តទី30 31ខេត្តកក្កដានិងខេត្តទី1ខេត្តសីហានៅស្ថានីយ៍ទូរទស្សន៍ CTN ឬសីកែវសម្រាប់ក្តីសុបិនរបស់អ្នកខ្ល้ายជាកំពូលចុងភៅឯងជាមួយនឹងរង្វាន់ជាទឹកប្រាក់សរុបមកនឹងចំនួន 50,000 ដុល្លារអត់ទៅមានបន្ថែមសូមចូលទៅកាន់ទំព័រ Facebook ផ្លូវការរបស់ Master Chef ខ្មែរឬទូរស័ព្ទលេខ061 555 428និង099 888 773 Master Chef ខ្មែររដូវកាលទី2 Master Chef ខ្មែរនាំមកជូនយ៉ាងវិសេសវិសាលផ្ដាច់មុខដោយ Gen Super ឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019ហ៊ូត្រងអ្នកទិញឈ្នះ10,000ដុល្លារអ្នកលក់ដុំលក់រាយបានម្នាក់5,000ដុល្លារគ្រួសាររីករាយសុខភាពល្អញ៉ាំ Fancy ទឹកនោម Baby Love Premium Gold គុណភាពស្តង់ដារកម្រិតផ្កាយ5គ្រប់ខែគ្រប់ម៉ោងត្រូវតែប្រើ Fine Line បោកស្អាតក្រណាត់ទំក្រអូ Fine Line Megabel ស្រស់ស្អាតដោយភាពជឿជាក់ស្រឡាញ់ខ្លួនអ្នកនិងមនុស្សដែលនៅជុំវិញខ្លួនអ្នកសូមជ្រើសរើសយក OVI ប្រតិបត្តិការធនាគារគ្រប់ទីកន្លែងគ្រប់ពេលវេលាស្ថាបនា Mobile សុវត្ថិភាពរហ័សនិងងាយស្រួលចិត្តចូលឆ្នាំថ្មីសេរីជ័យយាមានផ្លែល្វាជីស្ពស្ងោយចិត្តចូលឆ្នាំថ្មីសេរីជ័យយាមានផ្លែល្វាជីស្ពស្ងោយទេវតាឆ្នាំថ្មីលោកចង់សោយប្រស្ងោយគ្រប់ទិសទីទេវតាចាំថ្មីបនាមយ៉ាងណាសូមជម្រាបទាំងយាយតាគឺធំស័ងទេវីដែលលោកកៃមកគ្រប់ទិសទីយើងត្រូវសំភីទទួលរយៈព្រោះឆ្នាំថ្មីឆ្នាំល្អជោគជ័យបបោអស់លោកអ្នកត្រូវតែមានចិត្តស្មោះស្ម័គ្ររាជទេវតាមកឆ្នាំថ្មីខ្ញុំឯណកៃអ្នកចម្រៀងក៏ឈរច្រៀងអញ្ជើញគូស្រីអញ្ជើញមកអាយទេវតាឆ្នាំថ្មីស្រីអាយអើយស្រីមកជួបភ្ញៀវចាំមើលបងប្អូនមកច្រើនណាស់ទាំងក្មេងទាំងចាស់ឡើងលញាវញាវជួតជួននឹងភ្ញៀវ
លោកសរញាវឥឡូវចាញ់ជើញមកជួបភ្ញៀវបងអូនគំត្រទាំងប្រុកស្រីដាក់ចិត្តនេះតិចអើយពីមួយឆ្នាំមកទៅមួយឆ្នាំមើលប្រុសបងនៅតែក្មេងខ្ចីតាម្នាក់បានអីហូបឬប្រុងថ្លៃមានហូបអីខ្ញុំដើរគេចុងភៅខ្លាចគេចុចប្រោកខ្ចីពេកចាខ្ចីពេកឆ្នាំមុនមិនមែនអីចឹងទេសាច់ប្របងអីបែបត្រង់ចាស់វាមិនដែលអាណាលើសមួយឆ្នាំទៅខ្ចីវិញចាប់ដើមជួណាឥឡូវខ្លួនបងស្អាតខ្លាំងណាស់មិនចាំអីទេអ្នកប្រឹងថ្លៃណាយនៅពេលថ្ងៃគេថាអូពិធីកចាញ់ថ្មីពិធីការនេះស្អីខ្ចីម្លឹងម្លឹងខ្ញុំមិនចង់បង្អាបពេលលេខថ្ងៃដូចក៏បីបឹងឃើញចាប់ដើមភ្លាវដល់យូបីទៅសម្លឹងហូចចុះស្អាតគ្រាន់បើបន្តិចមើលមកអញមើងងាយអូនវាថាអូនដូចកបៃបងពោះពូននឹងគេធ្លាប់ឃ្វាលកបៃកបៃដូចខ្ញុំហ្មងអត់ទេវាដូចជាអត់ទេកបៃខ្លួនដូចខ្ញុំកបៃគ្រាន់បើជើងតិចអត់ទេកបៃខ្លួនដូចខ្ញុំមែនតែមុខដូចបងឯងវិញកបៃសជាងកបៃសជាងវាចាំកបៃឃ្លៀចអឺហ្នឹងអត់ឡើយមិនក៏បានផុកយងតិចណាអើឥឡូវបានជួបពេញនឹងរូបខ្ញុំនាងកមុំអញសរសើរតាំងពីឈរតាំងដំណើរមកសរសើរថាខ្ញុំស្អាតស្អាតមែនខ្ញុំបានជួបនឹងណានាងចង់តានាងឲ្យឆែកកាតស្អីឆែកកាតស្អីគេមានកាតមានអីធ្វើអត្តសញ្ញាណប័ណ្ណត្រឹមត្រូវអ្នកឯងធ្វើអ្វីធ្វើឲ្យស្រូវខ្នាតស្រីខ្ញុំនិងស្រីកៃឡាអូសូមប្រាប់មីបងឲ្យហើយចំណាស់ពេលហ្នឹងគេហៅថាតាខ្ញុំស្រីនេះស្រីកៃឡាចង់ដល់ទាំងណាក៏បានឯដែរកៃឡាអើយកៃឡាហាត់ស្រក់សាច់ស្មាឡើងក្បាលពោះកៃឡាណាឯងកៃឡាជើងស្រស់អត់តហាត់នៅក្នុងមុងពេលភ្លឺនាងមិនព្រមហាត់ខ្លាចគេលួចក្បាច់រកកន្លែងល្ងឹតស្ទងស្ទងគេលាក់ខ្លាចគេលួចក្បាច់ហាត់នៅក្នុងមុងដុសពន់ពងក្បងប៉ិនទៅណឈប់ហាត់មិនមែនអន់ដូចឯងបងឯណាកកខ្លីមើលតាកកខាត់ឥឡូវគេចាត់តាំងចៅសង្កាត់នេះមិនមែនស្ងាត់ដូចអ្នកថាអីអីមនុស្សធៀមខ្លាចង្ការគ្រុតក្បាលដូចឆ្នាំងអត់គូតដូចឆ្នាំងដីណ៎ឯងចាំពូវែកភ្នែកមន់ប្រៃណានាធ្វើប្តីចង្រៃមកជីវិតប្រមាញ់បងកំមីលែងខូចលៀនដាតផ្លែមផ្លែមដូចពងប្លិតមនុស្សកៃចឹងចិត្តឡើងបណ្ឌិតចេះគូចេះគិតណាអ្នកស្រីណៃនឹងបានកលែងណាមាត់កពូចដូចសัตว์កពោតជើងកប៉ាដូចទាកប៉ាក្បាលកប៉ុកដូចឆ្នុកខប់ដបស្រាធំខ្លាន់ខាខាដូចសាសេះអន្តាំង
បាលដៃកេះអឺចំមោះអ្នកឯងដូចកន្លែងដើរប្រឆេះកេះបីឆាច់មិនទាន់សើមប្រេងស្មៅខាងណាស់ឯងអ្នកស្មានម៉ាញអាឡេអាឡោដោជាកូនក្មេងខ្ញុំមិនទាន់នៃចាស់វងវែងឯងខ្ញុំនៅក្មេងឯណាអ្នកស្រីអូកុំអួតខ្លាំងពេកមាត់នេះប៉កែស៊ីស្លឹកក្រៃមកពីណៃដាំមិនត្រាស់បលាអស័យខ្ញុំឃើញលឹកក្រៃគៀមលេងទៅកាយគៀមហ៎អរលោកជួយមើលឲ្យមកពីដីក្បាលមួយមើលតែផ្លែផ្នៅប្រយ័ត្នមាននាងដើរចូលទៅផ្នៅឈូម៉ាំងប៉ាំងអាយ៉ាក្បាលចាំជាបានកន្លែងត្រង់ណាមាត់មើលអង្គលឲ្យឥតមានផាលបើឃើញពលួយគ្នានៅតាងាលមាននាងមានផាលសោកឲ្យអញផងតែរៃសួរស្រីឆ្នាំថ្មីមិនបង្អាប់ម៉េចបងឯងនឹងរំអាចបង្អាប់គេមុនម៉ានេសាក្បៃអោចុះណែឯងខ្លួនឯងនឹងមុខដូចគោអូយគោបាស្អីគេគោបាគោបាគេសិតជីកឡានទៅប្រកាត់ទៅប្រកាត់ដល់ណាស្អាងគេដាក់ស្អីគេស្អីគេដាក់ស៊ីគេលាយពងមាន់ម្ដងមួយឡូស្អីគេគោបាចេះហត់ពងមាន់ណាអីគេដាក់លាយស្មៅឲ្យស៊ីហ្នឹងហើយអូទៅប្រកាយណាណោះហ្នឹងបើអត់ប្រកាយទេគេគ្រាវហើយណាគេដំពងខ្ញុំមានពងណាដំអូនិយាយពងពងអញ្ចឹងណាពងអីពងអីយើងឲ្យតែកូនស្អាតមុខមូលឲ្យអូយមុខកូននេះដូចពងកាពើហ្នឹងហើយឥឡូវកាពើវាតវ៉ាហើយវាថៃវាថាវាមិនដែលសរសើរកូនវាដូចពងមនុស្សផងអូយនិយាយអាខ្វាក់ខៃវិញលោកប្រមាណមានតែយើងនេះសរសើរកូនមនុស្សដូចពងកាពើកាពើវាមិនដែលសរសើរកូនកាពើមុខដូចពងមនុស្សអត់មានវាអត់ចេះនិយាយវាអត់ចេះនិយាយហ្មេចកាពើវាស៊ីអីរងៃកាពើវាស៊ីអីកាពើស៊ីបើសិនជាយើងទៅជួបកាពើយើងបោះស្អីក៏វាស៊ីដែរមែនហ្នឹងយកវាអត់ទេវាស៊ីឆ្លុះស៊ីលមាំងស៊ីគោស៊ីជ្រូកគោវាអត់ស៊ីទេថៃមិនអត់ស៊ីគោយន្តអាហ្នឹងគោយន្តវាមិនស៊ីហ្នឹងដូចឈួតចឹងស៊ីដាច់គេដែរយោហ្នឹងហើយវាតមគោយន្តហ្នឹងហើយបើគោធម្មតាមកស៊ីដូចគ្នាហ្នឹងវាមានណាមានគោឲ្យក្រពើស៊ីលោកអើយគាត់មនុស្សរោមបានហងយើងទៅនិយាយទៅអីតែឥឡូវគេប្រើគោយន្តអស់ហើយម្ល៉េះហើយគោគេលក់ចោលទៅលែងមានអត់ទៅមានទេចាឥឡូវលែងមានហ៊ីងមានកែបអីហើយបាទហ៊ីងកែបអីលែងហើយលែងចាប់ដើមយំទៀតឲ្យតែមានភ្លៀងចាប់ដើមហ៊ីងយំអត់ទេដល់ហើយចូលឆ្នាំហើយអូអាហ្នឹងដើមភាសាណាចាចាប់ដើមយំមកឆ្លងឆ្លោតខ្ញុំស្មានតែស្មានតែហ៊ីងវាការរៀបអាពាហ៍ពិពាហ៍ស្អីគេឬសូហងហងខ្ញុំស្មានអាចារ្យហ៊ីងតាមពិតវាយំអូបើរៀបហងតាណាហងទៅស្ពាំងចងហងអូយំព្រោះណែដល់ឯងកែបនេះគេឮសូហ៊ីងយំគេនេះគេច្នៃគេយំដែរអូអូអូអង្កែបធំអង្កែបក្រាំងគេហៅកែបក្រាំងហ្នឹងហើយយំអូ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 តែស្រួលចំណាំហ៎អញ្ចឹងបើអង្កែបឈ្មោលវាយំអូអូអូយំអង្កែបញីដល់កែបញីណោកណោកណោកយំខុសគ្នាហ្នឹងហើយអង្កែបញីយំណោកណោកអូ
ដល់ញីនោះណោបអោបណោបតគ្នាដល់ពេលញាប់ដល់ពេលញាប់ដល់ពេលយូរទៅវាដូចស្អកវានោះវានៅតែមួយមួយចូលគ្នាហ្មងអោបណោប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 ដល់ខ្ញុំទៅជីកបានទាំងពីរបានទាំងពីរណាងគេពងស្លូស្អីគេស្លូស្លូអោបគ្នាអាដល់ពេលព្រលឹមឡើងកូនពេញតាពាំងហ្នឹងហើយហ៊ីងទេហ៊ីងហងហ៊ីងហងហ៊ីងហងដែតត្រាទាំងអស់អូអញ្ចឹងបាននឹងកែបកែបនឹងហ៊ីងនេះក្តាមវាខឹងណាស់វាអត់ឲ្យនៅជាមួយទេហ្នឹងហើយពួកឯងវាខ្សៃជីវិតដោយសារតែហ៊ីងហ៊ីងកែបហ្នឹងនៅមាត់អត់ស្ងៀមមាត់ប្រផ្លេះបាទទៅកន្លែងណាក៏យំដែរហ្នឹងហើយក្តាមគ្នាដែរចេះយំអីស្ងាត់ស្ងាត់ទៅកាយទៅសំបីតែសัตว์បាក់សាបាក់សៃក៏វាមានញីមានឈ្មោលដែរបាទហ្នឹងហើយមានប្រុសមានស្រីដូចគ្នាមានញីមានឈ្មោលបងឯងឃើញទេអីគេជំនាន់មុនសត្វខ្លះចេះតាខ្ញុំនិយាយតាបងឯងនិយាយហ៎បាទនិយាយអីគេសត្វពីដើមហ្នឹងពណ៌តែមួយទេអញ្ចឹងពណ៌តែមួយហ្នឹងហើយដល់ពេលនេះសុំទេវតានឹងលាពណ៌ឲ្យខុសគ្នាកុំអោយកុំអោយបាទទេវតាហៅប្រជុំហ្មងជុំតាមើលសัตว์ណាសัตว์ណាឆ្លាញ់ពណ៌អីពណ៌អីចឹងហើយស្ងោមកផ្ទះហ្នឹងទឹកថ្នាំហ្នឹងហ្នឹងហើយពណ៌ខៀវពណ៌ក្រហមពណ៌លឿងពណ៌អីទាំងអស់ហ្នឹងហើយហើយសัตว์ទៅជុំគ្នាដល់តែពេលនេះហៅកុកមុនគេអូកុកចូលលាបមុនគេឆ្លាញ់ពណ៌អីងងក់ងងក់គេទៅបាត់គេអត់លាបនៅសអដែលសអដែលដល់ពេលនេះសេកសេកគេចង្អុលទៅឃើញអាពណ៌ខៀវពណ៌ពណ៌បៃតងហ្នឹងហ្នឹងហើយហ្នឹងហើយសេកគេជលក់បបបានសេកប្រមាណសេកហ្នឹងទៅពណ៌អញ្ចឹងមកហ្នឹងចាបអីហ្នឹងចរោមបងមានខ្លះហ្នឹងជលក់តែក្បាលអញ្ចឹងហើយដល់កកមកអត់ជលក់ពណ៌តសក់អដែលអូអញ្ចឹងណាហ្នឹងហើយបាទហើយមនុស្សនៅឈរចាំក្រោយគេអញ្ចឹងហ្នឹងក្រោយគេអត់មានយកពណ៌អីបានដែរហ្នឹងហើយរកពណ៌ដែរហើយបានពណ៌អីហើយគេលក់ពណ៌ហ្នឹងចលក់រោមទៀតហ្នឹងហើយគេមានអាកន្លែងណាដូចថារោមតិចតិចអញ្ចឹងទៅសាសនារោមតិចហ្នឹងគេយកមកដាក់ឲ្យច្រើនគេដាក់ហ្នឹងហើយគេដាក់ឲ្យវាច្រើនទៅវាស្រួលវាមានហើទៅស្រួលរួចដល់មនុស្សដល់មនុស្សមានអីបានតិចមនុស្សទៅខ្លាចលោវាអស់អារោមហ្នឹងហ្នឹងហើយទៅដល់លួចបាច់អុយដាក់អ្នកទៅចែករោមហ្នឹងអត់ដឹងយ៉ាយ៉ាមានមនុស្សទាញមកគេអត់ទាន់ដល់ឈ្មោះផងរឿងអីបានទាញមកដល់ទាញមកមិនដឹងធ្វើម៉េចទៅលាក់គេផ្លាប់ដាក់ក្លៀកហ្នឹងហ្នឹងហើយដាក់ក្លៀកធៀបជាប់វាជាប់ដល់ហ្នឹងដល់ដោះមកដល់សងហើយហ្នឹងយ៉ាងមួយទៀតទៅឃើញគេលួចបានហ្នឹងលួចបានងាកផ្លាប់ម្ដាយដែរមិនដឹងធ្វើម៉េចចាប់គេស្ដីឲ្យយ៉ាលួចទៀតហើយមួយទៀតហើយមនុស្សមិនក៏ខូចម៉េះហាលួចទៀតហើយអត់មានណាអត់មានណាគេយកម្លាក់អត់មានណាអត់មានណាលែងដៃចេញមកកភ្លុះហ្នឹងណាអេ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 ដឹងហួហេតុហើយឲ្យទៅជាសេរីសួស្តីវិញអញ្ចឹងដាក់កន្លែងណានៅកន្លែងហ្នឹងហ្មងតែហ្នឹងចេះណាខ្ញុំដាក់ច្មោះតែមិនពេញច្មោះហ្នឹងអើអត់ដឹងអើឃើញខ្លះហ្នឹងយកមហិតនៅហ្នឹងពុកមាត់ហ្នឹងណាបាទអូអញ្ចឹងតាមបានដល់ពេលក្រោយឡើងគេថាអូណាអត់រោមចង្រៃអញ្ចឹងបាទសัตว์ណាសัตว์ខ្លះចេះលេងបៀលេងល្បែងដូចមនុស្សយើងអញ្ចឹងវាចេះណាអត់រោមចង្រៃមានអាគេអាគេលក់ណោះហ្នឹងហើយឥឡូវហ្នឹងគេទំនើបគេមានអាថ្នាំគេលាបទៅឲ្យមានរោមចាហឹម
ស្រាប់តែដល់ពេលនេះទៅមានម្នាក់នោះថៃគេមានលុយណាដល់ឃើញប្រពន្ធគេនឹងវាស្ដៅអញ្ចឹងគេថាខ្លាចលោចាស់ចាស់ថាចង្រៃយកអតែងយកមកលៀបឲ្យប្រពន្ធអលៀបទៅហើយគេប្រាប់ថាមួយអាទិត្យមួយអាទិត្យបានវាដុសមកស្រួលអដល់តែពេលស្វឹងខ្លួនឯងថាកុំប៉ះពាល់ថាប៉ះពាល់អត់ដុសទេហ្នឹងស្វឹងខ្លួនឯងភ្លេចអត់ទាន់ដល់មួយអាទិត្យផងស្រាប់តែដល់ពេលនេះស្វឹងផងចាំមួយឆ្នាំសើបើអីហងនោះហ្នឹងហើយគេទៅញីញក់ហ្នឹងប្តីញីញក់ចុះឡើងចុះឡើងប្រពន្ធអត់ដុសទេទៅជាប្តីស៊ីកាទៀវអត់កើតវាថាថាស៊ីកាទៀវអត់កើតអារោមនឹងនៅពេញដាតណាគាត់នៅណាបងអ្នកហ្នឹងនៅណាងាប់អស់បាត់អញខ្ញុំចង់ទៅសួរនេះវាអត់ស៊ីអីកើតទៅក៏ស្គមងាប់ទៅតែខ្ញុំចង់ជួបគាត់ផ្ទាល់សួរគាត់វាមែនអីឥឡូវគេឆេងម៉េងបាត់ហើយតែខ្ញុំចង់ជួបខ្ញុំចង់សួរចង់ជួបអីឥឡូវក្នុងភ្នៅគេឆេងម៉េងទៀតទៅឲ្យតែសួរចង់ដឹងឬគាត់ដឹងស្លាប់អស់ហ្មងអត់មានអ្នកណានៅមួយសោះសាក់សៃក៏អត់ដែរអាអត់សាក់សៃក៏អត់ដែរអត់ទេវាអត់ហ៊ានប្រាប់គេហ៎សាក់សៃអត់ហ៊ានប្រាប់ប្រពន្ធមិនហ៊ានប្រាប់អត់មានសាក់សៃណាគេដឹងទេបងឯងនឹងព្រោះនឹងអ្នកណាទៅដោះរោមពេញមាត់ស៊ីបែមកើតមិនទេនឹងនិយាយដូចអត់ជឿគេប្រាប់តាមអាទិត្យអត់តមបានហ៎មិនបានទៅដោះដល់ក្នុងដាតក្នុងអីហ្នឹងដឹងអីបែបណាតើណៅបែបអូយបែបមើលកូនអាកៀងខ្មៅគេដាក់វាចាស់ទៅខូចទៅចាស់ទៅខូចទៅទេចាស់មិនមែនចាស់នេះចាស់តែអត់កាត់បន្ថយខូចទេចាស់ទៅខូចទៅចាស់ទៅខូចទៅចាស់ហ្នឹងគេដូចគ្រឿងម៉ូតូម៉េចថាម៉ូតូទៅវាចាស់វាខូចចាំថ្ងៃមនុស្សហ្នឹងចាស់ទៅខូចណាចាស់ខ្ញុំមិនមែនធម្មតាទេអីចៃយើងគិតមើលទៅច្បាប់បៀស្អីគេបៀកន្លោះដែលស៊ីកំមុំបានហីមានតែចាស់ទេស៊ីកំមុំស៊ីចាស់ស៊ីឡើងហ្នឹងពិបាកស្អិតឃ្លៀកអត់មានណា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 ប្រកែកយាយឯងប្រកែកផងគេឲ្យរស់សួរដល់ងាប់បាត់ហ្មងតែមនុស្សឯងក៏យកខ្លីម៉េចគេអត់សួរដល់ឬក៏គល់បានតែយើងអាចជំនាបឲ្យទៅខោទឹកនោម Baby Love Premium Gold គុណភាពស្តង់ដារកម្រិតផ្កាយ5គ្រប់ខែគ្រប់ម៉ោងត្រូវតែប្រើ5ឡាបោកស្អាតក្រណាត់ទំក្រអូវ5ឡាមេហ្គាបែលស្រស់ស្អាតដោយភាពជឿជាក់ស្រឡាញ់ខ្លួនអ្នកនិងមនុស្សដែលនៅជុំវិញខ្លួនអ្នកសូមជ្រើសរើសយក OVI ប្រតិបត្តិការទូនីគេគ្រប់ទីកន្លែងគ្រប់ពេលវេលាស្ថាបនា Mobile សវត្ថភាពរហ័សនិងងាយស្រួលនាំមកជូនលោកអ្នកដោយបាកាសបោសារធាតូរីនរ៉ូយ៉ាល់ជែលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេកតិចហូវកំឡុងហានីលេមិនផ្សំពីទឹកក្រូចឆ្មាស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពការងារមួយនេះក្មួយឯងធ្វើបានជោគជ័យថ្ងៃហ្នឹងមេរបស់ពូក៏មកលេងហើយប្រពន្ធពូអត់នៅទេអត់នៅទេចឹងមកឲ្យទៅរៀបចំគ្រប់បែបយ៉ាងទាំងអស់តាំងពីទទួលរយៈទៀកបាយទឹកអលឹកចំណីណាទទួលធ្វើមានអសមរម្យជាមួយឋានៈគាត់ព្រោះគាត់នេះធំណាស់និយាយមេពួកឯងហ្នឹងមនុស្សយើងមនុស្សអ្នកធ្វើការរៀបចំប៉ុណ្ណាប៉ុណ្ណីបាទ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 ចឹងធ្វើម៉េចកុំឲ្យឆ្លោះស្រួលសោះការងារនេះជំរាបពូចេះសម្រាប់ក្មួយស្អីក៏ចេះនិយាយមិនថាស្អីក៏ចេះអើហើយក្មួយធ្វើអ្វីក៏ដោយគឺរៀបចំទៅតាមតម្រងថាអ្នកទូចអ្នកធំតាមឋានៈ
ដល់តកូលអភិជនក៏អាចធ្វើបានដែរអូយពូចង់មកអាហ្នឹងពូចង់មកហ្នឹងពីមុនក្មួយធ្វើនៅសាលាខេត្តអូបោះអើហៅអញ្ចឹងណាបាទអញ្ចឹងរៀបចំមកអស់តាំងពីមហូបអាហារយើងត្រូវធ្វើអីឲ្យសមនឹងចិត្តគាត់ឲ្យសមឋានៈរបស់គាត់យេបើសិនជាពូបង្ហាញមុខគាត់ឲ្យខ្ញុំឃើញ